ិធីបិទវគ្គបណ្ដុះបណ្ដាលស្ដីពីក្រមសីលធម៌និងវិជ្ជាជីវៈសាព័ត៌មានក្រៅអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃសុក3រោចខែអសុចឆ្នាំជូតទោសៈពសក្រាច2564ត្រូវនឹងថ្ងៃទី9ខែតុលាឆ្នាំ2020ក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបិទវគ្គបណ្ដុះបណ្ដាលស្ដីពីក្រមសីលធម៌និងវិជ្ជាជីវៈសាព័ត៌មានឯកឧត្តមបានបញ្ជាក់ប្រាប់អ្នកសាព័ត៌មានទាំងអស់មិនត្រូវធ្វើអ្វីខុសពីក្រមសីលធម៌វិជ្ជាជីវៈអ្នកសាព័ត៌មាននិងមិនត្រូវចុះទៅឆែកឆេររកច្បាប់អាជ្ញាប័ណ្ណពីក្រុមហ៊ុនណាមួយឡើយហើយនៅក្នុងនោះដែរឯកឧត្តមបានប្រាប់ដល់អ្នកសាព័ត៌មានទាំងអស់ឲ្យយល់ពីវិជ្ជាជីវៈនៅពេលចុះទៅយកព័ត៌មានហេតុនេះហើយបានជាឯកឧត្តមបានរៀបចំឲ្យមានវគ្គបណ្ដុះបណ្ដាលស្ដីពីក្រមសីលធម៌និងវិជ្ជាជីវៈសាព័ត៌មានដែលមានរយៈពេល5ថ្ងៃចាប់ពីថ្ងៃច័ន្ទទី5ខែតុលាឆ្នាំ2020ដល់ថ្ងៃសុក្រទី9ខែតុលាឆ្នាំ2020នៅក្នុងពិធីបើកវគ្គសិក្សាបណ្ដុះបណ្ដាលក្រមសីលធម៌និងវិជ្ជាជីវៈសាព័ត៌មាននេះផងដែរក៏មានការចូលរួមពីក្រុមហ៊ុន Digital Sky Maldi Media ដែលមានវត្តមានលោកអុកវរានាយកប្រតិបត្តិនៃក្រុមហ៊ុន Digital Sky និងមានសិក្ខាកាមចូលរួមចំនួន95នាក់ផងដែរហើយលោកក៏បានថ្លែងអំណរគុណដល់ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងឯកឧត្តមហ៊ីវជុនញៀតរដ្ឋលេខាធិការនិងជាប្រធានគណៈកម្មការបណ្ដុះបណ្ដាលវិជ្ជាជីវៈសាព័ត៌មាននិងវិក្រតការនៃក្រសួងព័ត៌មាននិងឯកឧត្តមលោកជំទាវលោកស្រីដែលជាសាស្ត្រាចារ្យដែលមានបទពិសោធន៍ជាច្រើនឆ្នាំមកបណ្ដុះបណ្ដាលដល់សិក្ខាកាមហើយយល់ពីវិជ្ជាជីវៈអ្នកសារព័ត៌មាននៅពេលបញ្ចប់វគ្គសិក្សានេះឯកឧត្តមខៀវកញ្ញរិទ្ធបានផ្ដែផ្ដាំដល់សិក្ខាកាមនិងអ្នកសារព័ត៌មានទាំងអស់ឲ្យយល់ច្បាស់ពីរបបអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយផ្សេងៗផងដែរហើយឯកឧត្តមនឹងបង្កើតកម្មវិធីសិក្សាបន្ថែមទៅអ្នកសារព័ត៌មាននៅពេលលើកក្រោយទៀតខ្ញុំបាទសំណាងពីទូទស្សន៍អនឡាញ TNM SUBCRIBE Cambodia ជាផលិតផលអរអៃ